្រៀមដំណើរចេញទៅសួរសុខទុក្ខញោមដែលមានអាពាធជំងឺណាបាទនៅឯកោះ3ទីទៀតត្រៀមចេញដំណើរទៅថាអ្នកបើកកងឡានឡានអគុយឡានអគុយវត្តគ្រូធវ័នគុលទតឹងឡាទៅមុខបន្តិចទៅចេញដំណើរទៅហើយបងបាទបាទចេញទៅទៅទុកលោយកលោកផ្ិនលោកកំពុងទៅចាំនឹងម៉ានអងចាស់ធំម៉ានអងប៉ុណ្ណឹងប៉ុណ្ណឹងដល់អនទីមុខអានេះពឹងមកតាមលោកហ្នឹងឡើងមកមកឡើងត្រូវឡើងឡើងឡើងអត់មានអងណាចាទៅហើយត្រៀមដំណើរចេញដំណើរប្រញនេះមានអងម៉ាននៅចិត្តហ្នឹងទៅឡងដូចមិននេះថ្ងៃនេះទៅឡានទៅឡានថ្ងៃនេះទៅឡានឡានប្រាក់ទៅមានអាលោកនេះអត់ខ្លាចគេចាប់ចាស់អឿនអត់អូលោកអត់ប្រមូលលោកចាស់អឿនព្រោះឡើយម៉ោងប្រហែលទៀតលឿវត្តរបស់អាចិដាក់មើលបានតាមឡានអគុយនេះតែបើកនឹងថាបើឡើយនេះទទួលទៅទុកញោមឈឺតាមឡៃទុកចំណៃស្រអីវូI'm gonna try and make that win.
ដល់ខ្លែមានរត់ខ្លែហើយត្រឡប់ទៅវត្តវិញហើយញាតិញោមនៅកោះកបៃនេះភូមិកោះកបៃឥឡូវគឺត្រឡប់ទៅវត្តគុលតឹងវិញបងអត់បានថតសកម្មភាពនៅក្នុងផ្ទះទេគឺបន្ទាប់ពីសួរសពទុកហើយគឺត្រឡប់ចេញមកវត្តតែម្ដងបងThank you.
ទៅអត់ផងដើមបៀមដើមបៀមត្រូវញ៉ាំដើមបៀមនេះអញ្ចឹងហ្នឹងគាត់នឹងក្នុងអិលវីឡាអីកន្លែងបូរីអិលវីឡាអូកន្លែងកាហ្វេញ៉ាំគួរចាំញ៉ាំកាហ្វេត្រជាក់ដើមចាបងលើបន្តដំណើរទៅទៀតនេះបានប៉ែទឹកចំវេបងអលវីឡាគឺកំពុងតែរៀបចំអភិវឌ្ឍលំចាស់មើលThank you.